ទឹកដងគឺឈាមរៀមបើកពីត្រង់ជ្រប់ពីអាយបេងដងត្រង់ម្ដាយស្ទើរខ្សាយកូនបានអង្គៀមបើឈាមម៉ែចុងមានអោជារួមដោយសារតែពាក្យដែលម្ដាយខ្លួនបានដំណើរប្រាប់ការពីតូចថាសូមបីយកមាសប៉ុនដូងទុំក៏ពុំបដូរនឹងមាសម្ដាយដែលប្រសូតចាក់ផ្ទៃនេះដែរទើបធ្វើឲ្យសិល្បៈការនីស៊ូសុភីបង្កើតស្នាដៃរូបភាព 3D មាសម្ដាយនៅក្នុងនៃបង្ហាញប្រាប់ពីក្តីស្រឡាញ់របស់ឪពុកម្ដាយគ្រប់រូបចំពោះកូនកូនសិល្បៈការនីស៊ូសុភីមានស្រុកកំណើតជាអ្នកខេត្តបាត់ដំបងនិងបានចូលរៀននៅឯសាលាសិល្បៈហ្វាផងនោះបានរៀបរាប់សឹងតែអូដាមកអំពីឈ្មោះស្នាដៃមាសម្ដាយដែលសិល្បៈការនីរូបនេះយកជាឈ្មោះសម្រាប់ស្នាដៃរបស់ខ្លួនតាក់ទងជាមួយនឹងចំណងជើងមាសម្ដាយនឹងដោយសារបងចង់ចាំពាក្យម្ដាយរបស់បងណានៅក្មេងគាត់និយាយថាគាត់និយាយមួយអ្នកភូមិព្រោះអីគាត់និយាយពាក្យថាបើគាត់មានគេឲ្យមាសមាសបណ្ដងតុំយកមកដូរកូនគាត់ណាក៏គាត់អត់ឲ្យដែរខ្ញុំសួរថាហេតុអីបានជាគាត់មិនឲ្យបងមាសធំប៉ុណ្ណាប៉ុណ្ណីគាត់លក់យកថាវិការទៅបន្តអាជីពរបស់គាត់អីអញ្ចឹងណាហ្នឹងហើយប៉ុន្តែដライដែលយើងស្ដាប់ត្រឡប់មកវិញមានន័យថាអានោះវាជាទំហំក្តីស្រឡាញ់ដែលគាត់មានចំពោះកូនរបស់គាត់អញ្ចឹងបើទោះបីជាគាត់អត់មានអីហូបក៏គាត់ឲ្យកសោបកូនរបស់គាត់ការរើសយកប្រធានបទក្តីស្រឡាញ់អ្នកម្ដាយមកកែច្នៃជារូបភាពសិល្បៈបែប 3D ត្រូវសិល្បៈការនីសុភីរៀបរាប់បន្ថែមថាអ្នកម្ដាយគ្រប់រូបតែមានក្តីស្រឡាញ់ដ៏ជ្រាលជ្រៅពេលដឹងថាខ្លួនមានផ្ទៃពោះជាពិសេសម្ដាយគ្រប់រូបតែងតែប្រាថ្នាឆាប់ចង់ឃើញបុត្រនៅក្នុងផ្ទៃរបស់ខ្លួនតាកតងមួយចំណុចនេះយើងដឹងហើយថាស្ត្រីគ្រប់រូបគាត់មានសមត្ថភាពក្នុងការបកកើតកកំណើតណាអញ្ចឹងអ្នកម្ដាយគាត់គ្រប់រូបគឺគាត់សบายចិត្តនៅពេលដែលគាត់ដឹងតំណែងពីដំបងថាអូគាត់មានផ្ទៃពោះអញ្ចឹងតាំងពីថ្ងៃដំបងនឹងមករហូតដល់ថ្ងៃគាត់សម្រាលមានន័យថាគាត់រំភើបមិនតារំភើបមានន័យគាត់ភ័យខ្លាចគាត់សប្បាយគាត់គិតច្រើនណាមេកំឡុងពេលដែលគាត់ដឹងខ្លួនឯងមានផ្ទៃពោះគាត់បារម្ភខ្លាចថាកូនគាត់សុខភាពអត់ល្អខ្លាចកូនគាត់នឹងមានបញ្ហាអីផ្សេងផ្សេងអញ្ចឹងណានឹងអញ្ចឹងគាត់អាការសប្បាយរបស់គាត់ការភ័យខ្លាចរបស់គាត់ប៉ុន្តែក្រៅពីទាំងអស់ហ្នឹងគាត់ព្យាយាមថែរក្សាកូនរបស់គាត់អញ្ចឹងដើម្បីសង្ឃឹមថាពេលដែលកូនគាត់កើតមកមានសុខភាពល្អហើយអាចសម័យមួយទៀតអាចគាត់ក៏សម័យឃើញថាអូមិនដឹងថាមុខកូនរបស់គាត់ហ្នឹងមុខប្រុសស្រីមុខដូចគាត់អត់ឬក៏មុខដូចប៉ារបស់គាត់អីអញ្ចឹងណាថ្ងៃខ្ញុំគិតថាចំណុចទាំងអស់ហ្នឹងឯងដែលអ្នកម្ដាយគាត់គិតស៊ីជ្រៅមែនតើអញ្ចឹងកូនគ្រប់រូបយើងអាចថានៅពេលដែលកូនកូនទាំងអស់គ្នាគាត់ពេញវ័យហើយគាត់មានគ្រួសារតខ្លួនរបស់គាត់គាត់នឹងយល់ហ្នឹងហើយគាត់នឹងយល់កាន់តែខ្លាំងទៀតពីចម្រៃចិត្តបងប្អូនកូនណាពុំរត់ពេជីវិតជាតិសពអស់រងទឹកដងម្ដងប
ច្ចុប្បន្នស្នាដៃសិល្បៈរបស់សិល្បករនីសុភីកំពុងដាក់តាំងបង្ហាញជាសាធារណៈនៅឯមជ្ឈមណ្ឌលបុប្ផាណារហូតដល់ថ្ងៃទី4តុលាខាងមុខផ្ទាំងគំនូរស្នាដៃទាំង31ផ្ទាំងបានរៀបរាប់តាំងពីដំណាក់កាលដែលអ្នកម្ដាយចាប់ផ្ដើមមានផ្ទៃពោះរហូតដល់កូនរបស់ខ្លួនចាប់កំណើតបានស្គាល់ពិភពលោកខាងក្រៅការដែលអាចរៀបចំផ្ទាំងសិល្បៈស្នាដៃមួយនេះចេញមកក៏ដោយសារតែការចេះសង្កេតពីការពោពុះរបស់អ្នកម្ដាយគ្រប់រូបដែលសិល្បករនីសុភីបានជួបហើយសម្រាប់ផ្ទាំងរូបភាពដែលដកនៅក្នុងចិត្តសុភីខ្លាំងបំផុតគឺជាពេលវេលាដែលអ្នកម្ដាយគ្រប់រូបបានដឹងថាខ្លួនមានផ្ទៃពោះគាត់ដឹងថាគាត់ឮថាគាត់មានផ្ទៃពោះដំបូងក៏រំភើបភ័យផងរំភើបផងអញ្ចឹងទៅដែលបងពេញចិត្តរូបនេះហ្នឹងយើងឃើញមានដៃមួយដែលមានន័យថាដៃដូចជាទរុដែលកើតចេញមកភ្លាមហ្នឹងហើយពេលដែលកើតមកភ្លាមយើងតែងតែមានអារម្មណ៍ថាចង់ប៉ះដៃដល់តូចហ្នឹងអញ្ចឹងដឹងថាអារម្មណ៍នៃការប៉ះដៃដល់តូចហ្នឹងគឺមានអារម្មណ៍រំភើបមិនខ្ចីព្រោះដោយសារផលប្រថាបឹងពីថ្ងៃដំបូងថាមានទៅពោះហ្នឹងគឺសប្បាយចិត្តហើយហើយនៅពេលដែលខ្លួនឯងកំឡុងពេលដែលខ្លួនឯងពោពោះនឹងចាប់ដើមសម័យថាទឹកកូនរបស់គាត់សុខភាពមិនចាំឲ្យកូនគាត់សុខភាពល្អហើយកើតមកនឹងស្អាតឆ្លាតអីចឹងដែរចឹងណាចឹងនៅពេលដែលកូនគាត់សម្រាលមកភ្លាមស្អីដែលគាត់ចង់ដឹងអារម្មណ៍របស់គឺប៉ះពណ៌ទៅរកចឹងមិនបងស្រឡាញ់បងគិតថារូបនេះជាអារម្មណ៍មួយដែលបងគិតថាវាជាដូចជាបតបៀតថ្ងៃដែលនឹងគាត់មានទីពោះហ្នឹងក៏បានប៉ះពាល់គ្នាអញ្ចឹងជុំជុំទីវិញហើយតាក់ទងជាមួយនឹងរូបនេះបងពេញចិត្តណាស់ព្រោះដោយសារអីនៅពេលដែលទ្រុបកើតភ្លាមសំឡេងដំបងតែប៉ាម៉ាក់ចង់ឮគឺកូនអញ្ចឹងពេលដែលគាត់កើតមកគឺគាត់ស្រែកដែរសំឡេងគាត់ស្រែកគាត់យំអីចឹងទៅរូបភាពទាំង31ផ្ទាំងរបស់សុភីបង្កើតឡើងដោយប្រើប្រាស់សំណល់ក្រដាសចាស់ចាស់ដែលគេបោះចោលនិងប្រើប្រាស់ចង្អេរជាផ្ទាំងខាងក្រោយចង្អេរដែលប្រៀបបានទៅនឹងបេះដូងនិងផ្ទៃពោះរបស់អ្នកម្ដាយដែលពោពោះចិញ្ចឹមកូនដោយក្តីស្រឡាញ់និងក្តីសង្ឃឹមឥឡូវបើសិនជាយើងសម័យឃើញចង្អេរជាស្នាដៃសិប្បកម្មដែលធ្វើដោយដៃរបស់ខ្មែររបស់យើងមែនទេហើយខ្មែររបស់យើងពីដើមឡើយគាត់តែងតែប្រើប្រាស់ចង្អេរកញ្ជើល្អីអីហ្នឹងយកទៅធ្វើអាសកម្មភាពរបររបស់គាត់ប្រចាំថ្ងៃហើយឥឡូវយើងលើកដែលបងយកចង្អេរហ្នឹងមកដោយសារតែបងយល់ថាចង្អេរវាជាទម្រង់មួយដ៏ស្រស់ស្អាតហើយជាទូទៅខ្មែរយើងតែងតែប្រើចង្អេរដើម្បីអុំស្រូវអុំអង្ករហើយទីតាំងដែលគាត់ប្រើចង្អេរហ្នឹងនៅណាគឺនៅចង្កេះរបស់យើងមិនដាក់នៅលើចង្កេះទេមានន័យថានៅខាងមុខវាហើយដៃទាំងពីរហ្នឹងគឺត្រូចង្អេរហ្នឹងហើយតោះមកគាត់អុំស្រូវឬក៏កអីតាមស្អីដែលគាត់ប្រើប្រាស់ហ្នឹងហើយតម្រងចង្អេរហ្នឹងណាមកយើងមើលឲ្យមែនទេណាដូចជាតម្រងបេះដូងយើងហាក់បីដូចជាតម្រងនេះក្តីស្រឡាញ់មួយបាត់ហើយហើយបើយើងគិតឲ្យស៊ីជ្រៅមួយទៀតណាចង្អេរហ្នឹងមកមើលឲ្យជ្រៅមែនទេដូចជាតម្រងផ្ទៃពោះអញ្ចឹងព្រោះដោយសារផ្ទៃពោះយើងយកចង្អេរមកវាត្រូវនឹងពោះហើយស្ត្រីគាត់មានផ្ទៃពោះនឹងពោះនឹងអញ្ចឹងពេលដែលគាត់ដើរគាត់ធ្វើសកម្មភាពហ្នឹងគាត់តែងតែត្រោឬក៏អោបអោបពោះរបស់គាត់ហើយយើងប្រើប្រាស់ចង្អេរហ្នឹងដោយសារតែគិតថាអេហ្នឹងដូចជាផ្ទៃពោះរបស់គាត់អញ្ចឹងគាត់ត្រោគាត់ហ្នឹងហើយគាត់ប្រើប្រាស់ជាប្រចាំការងាររបស់គាត់ស្នាដៃមានម្ដាយបានចាយពេលវេលារបស់សិល្បៈករណីសុភីរហូតដល់ជាង2ឆ្នាំទើបអាចសម្រេចដោយជោគជ័យនិយាយពីបញ្ហាលំបាកនៅក្នុងការបង្កើតសិល្បៈនេះឡើងលោកស្រីសុភីបានលើកឡើងពីកត្តាពេលវេលានិងអាកាសធាតុដែលទាមទារការអត់ធ្មត់ទម្រាំការងារនីមួយៗបានជោគជ័យសូមគុំថាបាន
ីស្រឡាញ់របស់ឪពុកម្ដាយគ្រប់រូបចំពោះកូនកូនសុទ្ធតែមិនអាចកាត់ថ្លៃបានសម្រាប់សិល្បៈការនីសុភីចង់ឲ្យក្មេងៗដែលបានមើលឃើញស្នាដៃមួយនេះភ្ញាក់ស្មារតីនឹករលឹកដល់ក្តីស្រឡាញ់អាណិតអាសូររបស់ឪពុកម្ដាយដែលមានចំពោះខ្លួនខ្ញុំដឹងថាទាំងអស់គ្នាមិនថាតែខ្ញុំទេមានន័យថាគ្រប់គ្នាដែលគាត់មកគាត់ដឹងពីក្តីស្រឡាញ់របស់មាតាបិតាពីគុណរបស់មាតាបិតាប៉ុន្តែពេលខ្លះគាត់ភ្លេចទៅគាត់ជាងការគាត់ឲ្យធ្វើឲ្យប៉ាម៉ាក់គាត់អត់សុខចិត្តឬអីចឹងណាហើយបងគាត់អត់សង្ឃឹមថានេះវាជាស្នាដៃដែលបងផលិតហើយបងចង់ឲ្យទាំងអស់គ្នាមកទស្សនាមកមើលមករំលឹកអនុស្សាវរីយ៍ប៉ុន្តែមិនប្រកាសថា 100% គាត់អាចនឹងចាំស្នាដៃនឹងហើយយកទៅអនុវត្តការងារប្រចាំថ្ងៃរបស់គាត់ឬក៏ដឹងគុណទៅមាតាបិតាប៉ុន្តែគាត់ថាឲ្យគាត់បត់ថយពីការខូចខិលមានន័យថាចាអាយ៉ាបត់មិនល្អអីនឹងហើយមានន័យថាសម្របសម្រួលមួយប៉ាម៉ាក់របស់គាត់ហ្នឹងទៀងសងត្រង់ធ្វើ